ខ្ញុំសុំមួយចំណុចទៀតដែលសំខាន់មិញក្នុងវងកញ្ចក់មិញចេះចំពោះការចូលរួមថវិកាមកដល់ពេលនេះនៅក្នុងមូលនិធិយើងបានជាង19លានដុល្លារបាទសំណួរសួរថាតើយើងគ្រប់គ្រងយ៉ាងម៉េចការធានានៅតម្លាភាពនឹងចំគោលដៅគឺជាកិច្ចការសំខាន់យើងនឹងបង្កើតគណៈកម្មការគ្រប់គ្រងនិងផ្សព្វផ្សាយជូនដំណឹងប្រជាពលរដ្ឋអាដាមខ្វាន់សៀមខាងវិស្វកម្មនឹងធ្វើផែនការលំអិតនិងរាយការណ៍ជាសាធារណៈជូនប្រជាពលរដ្ឋអំពីគម្រោងដែលត្រូវធ្វើព្រោះយើងនៅសល់1300គីឡូជាង10ឆ្នាំ10ឆ្នាំទៀតតែថវិកាជាង200លានទៀតអញ្ចឹងថវិកាដែលបាននេះនឹងចូលទៅក្នុងការជួយនឹងក្នុងកំណត់តាមួយហើយប្រជាពលរដ្ឋអាចទៅមើលផ្ទាល់តែម្ដងថាធ្វើអត់បានប្រមាណយើងដាក់ឲ្យច្បាស់អត់មានឲ្យសពេចសពិលថាធ្វើផ្លូវព្រមដែរណាទេជាងនឹងកំណត់ឲ្យច្បាស់ពីកន្លែងណាដល់កន្លែងណាបកគោលណាចម្ងាយប្រមាណទៅប្រើប្រាស់ថវិកានេះហើយបងប្អូនអាចទៅមើលខ្ញុំសូមបញ្ជាក់ព្រោះនៅចំណុចនេះគឺគេតែងតែលើកមកឥឡូវខ្ញុំសូមបញ្ជាក់តែម្ដងតម្លាភាពនឹងការប្រើប្រាស់ឲ្យចំគោលដៅនៃថវិកាសម្រាប់ធ្វើផ្លូវកវ៉ាត់ព្រំដែននេះគឺសូមធានាយើងនឹងធ្វើជាជំហាននិងបញ្ជាក់ជូនព្រោះមានអ្នកសួរច្រើនរឿងនេះហើយមានអ្នកតែយើងមិនទាន់ប្រាប់គាត់អង្គុយដុតរហូតឥឡូវខ្ញុំសូមបិទវងកញ្ចក់វិញ